不能在一起，何苦相见又分离，分离之后又何必重聚。命运埋下了伏笔，早已预设了日期，渺小的我们无能为力。这条路走到这里，不能再延续，越亲密越疏离，越忘记却越想起。我看着你，抓不住你，明明靠在你怀里，却孤苦无依。最远的距离，是相爱却不能相聚，只能说可惜。想念着你，你又在哪里？你的泪挥之不去，哽住我呼吸。最远的距离，是无法触摸的回忆，深埋在心底。ប៉ុន្មានថ្ងៃមុននេះអានសិញដើរកាត់ហាងលក់សម្លៀកបំពាក់អាពាហ៍ពិពាហ៍យល់ថាដូចជាបានស្លៀកនៅលើខ្លួនឯងចឹងអានសិញឈរនៅមុខហាងលក់សម្លៀកបំពាក់មើលរកាក្នុងចិត្តប្រហែលជាអត់មានសង្ឃឹមថាបានស្លៀករូបនេះទីរូបមួយនេះគឺស្អាតណាស់ចុះទៅសាកមើលសិនទៅខ្ញុំគិតថាចាំយ៉ាងជួយចេញមកវិញសិនចាំរៀបចំឲ្យពួកឯងនឹងជលថាចឹងថ្ងៃក្រោយឯងជួបជាមួយគេមិនបានទេចាប់ពីពេលនេះតទៅគឺត្រូវបែកនេះសរសៃសម្បត្តិឲ្យគេទៅມັນចាំបាច់ជួបមុខគ្នារៀបរាប់ច្រើនអានសិញមានតណាទូរស័ព្ទក៏តែមិនជួបឡើងឡានទៅលោកមេកងផាន់ចង់ជួបទៅបាទលោកមេកងរកខ្ញុំមានការអីនេះមកវិញលោកណាពួកយើងទៅវិញនិយាយគ្នាពួកឯងយើងនៅទីនេះប្រចាំផងណាបាទបាទ
នុស្សនៅទីក្រុងឈុងឈិញសហការជាមួយនឹងពួកយើងរហូតមកគេបានសួរចម្លើយពួកជនអន្តពាលចៃដនទទួលបានដំណឹងថាម៉ៅវ៉ាងគេមកឈុងឈិញហើយពេលនេះគេនៅកន្លែងណាប៉ូលីសសន្តិសុខឈុងឈិញកំពុងតែតាមដានតម្រុយមួយនេះកំពុងធ្វើការស្រាវជ្រាវរឿងលើកនេះម៉ៅវ៉ាងច្បាស់ជាមិនប្រហែលទេបើចង់ចាប់ខ្លួនគេមិនមែនងាយស្រួលទេបើចឹងអានស៊ីមានគ្រោះថ្នាក់ហើយមិនខុសទេខ្ញុំបារម្ភជាងគេគឺមុនពេលពួកយើងមិនទាន់រកឃើញគេយើងត្រូវតែប្រយ័ត្នចំពោះអានស៊ីសំណុំរឿងយ៉ាងជួយស្អែកបើកសវនាកាហើយសាសេះជួយយ៉ាងជួយបង្ហាញខ្លួនហើយគួរតែអត់បញ្ហាទេរឿងយ៉ាងជួយប្រហែលជាអាចឆាប់ដោះស្រាយបានទេអានស៊ីងលើកនេះនឹងមកឈុងឈិញដោយសារតែចង់ជួយយ៉ាងជួយប៉ុន្តែលើគេមានសង្ឃឹមថាអាចរួចខ្លួនហើយនេះមិនចាំបាច់បន្ថយគ្រោះថ្នាក់នៅទីនេះទៀតទេណាខ្ញុំស្ដាប់តាមលោកសបត់រត់ភ្លើងទៅណានសុងទិញរួចហើយគឺពីសិលឹកស្អែកពេលព្រឹកខ្ញុំជូនពួកឯងឡើងរត់ភ្លើងបន្តមកត្រូវធ្វើយ៉ាងម៉េចសង្ឃឹមលើឯងហើយអត់បញ្ហាទេខ្ញុំត្រូវនៅទីនេះបន្តទៀតត្រូវសហការជាមួយអ្នកនៅឈុងឈិញរួមកម្លាំងគ្នាចាប់ម៉ៅវ៉ាងលើកនេះដាច់ខាតមិនឲ្យគេរួចខ្លួនទេបានហើយពួកឯងរៀបចំឲ្យបានហើយឆាប់សម្រាប់ទៅពេលយប់ឡើងកុំចេញទៅក្រៅឲ្យសោះណាចំណែកខាងយ៉ាងជួយលោកមេកងទុកចិត្តចុះខ្ញុំមិនពលទុកដល់អ្នកទាំងអស់គ្នាទៀតទេនៅក្នុងផ្ទះសំណាក់នេះខ្ញុំឲ្យពួកគេយាមកាមហើយសម្រាប់ឲ្យមានកម្លាំងស្អែកពេលព្រឹកត្រូវធ្វើដំណើរទៅហើយខ្ញុំទៅហើយម៉េចទេតាលោកនៅកំដរខ្ញុំញ៉ាំបាយបានទេចាំមួយផ្លែតក្រែងលោកចង់សួរខ្ញុំយូរហើយឯសួររឿងអីហេតុអីចុងនិញព្រមធ្វើសាក់សៃឲ្យយ៉ាងជួយខ្ញុំចង់ដឹងប៉ុន្តែខ្ញុំមិនចង់បង្ខំនឹងប្រាប់ខ្ញុំទេពួកខ្ញុំដោះដូរគ្នាបើចុងនិញធ្វើសាក់សៃឲ្យយ៉ាងជួយខ្ញុំត្រូវចាក់ចេញពីយ៉ាងជួយនេះមិនគួរដោះដូរអញ្ចឹងទេគួរមិនគួរខ្ញុំមិនដឹងទេខ្ញុំមានតែផ្លូវមួយនេះខ្ញុំមានតែធ្វើបែបនេះ
តាមឡានខ្ញុំស្មត់ថាខ្ញុំស្មត់ថាថ្ងៃនេះខ្ញុំបានពូននៅកន្លែងលួចមើលអាកាសស្ងាត់រុះហានទីតែចង់បែរតែប៉ុណ្ណឹងក៏ធ្វើមិនបានខ្ញុំធ្វើមិនបានកុំតបងប្រុសខ្ញុំរឿងរ៉ាវទាំងអស់មកទៅជាចឹងពីមុនលោកថាគ្រប់យ៉ាងកើជាប្រុសលិខិតចម្លៃមកពីវាស្នាខ្ញុំបាញ់ជាងលោកដឹងទេខ្ញុំមិនដឹងចាប់តាមតាំងពីពេលណាដកចិត្តពីចាំជួយមិនបានខ្ញុំពិតជាមិនដឹងសោះក្រោយពីខ្ញុំចាក់ចេញពីចាំជួយមានរឿងអ្វីកើតឡើង这或许就是命中注定就让你ខ្ញុំធ្វើខុសឬក៏ត្រូវទេខ្ញុំស្លាញ់យ៉ាងជួយខ្ញុំស្លាញ់យ៉ាងជួយណាជប់ផឹកទៅជប់ផឹកទៅនៅមានខ្ញុំទៀតខ្ញុំមើលថែនេះចាក់ជួយពេលដែលលោកបានទទួលសម្បត្តិនេះលោកនឹងមានសេរីភាពហើយចាក់ជួយខ្ញុំហត់ណាស់ខ្ញុំដឹងលោកក៏ហត់ដូចគ្នាពួកជាអត់មាននិស័យទេអ
លោកគ្រូធ្លាប់និយាយប្រាប់ខ្ញុំថារបស់ដែលធ្វើចេញមកគឺមានជីវិតខុសគ្នាពេលដែលខ្ញុំធ្វើការនេះជីវិតការនេះដូចជានាងចឹងសាធ្វីចូលទៅដល់ក្នុងគំនិតអីសោះស្ដាប់តាមខ្ញុំទៅបានហើយអានសិនធ្វើជាមន្ត្រីខ្ញុំទៅស្រីសាររំជាមួយខ្ញុំមកបាត់ទៅបានទីដល់មើលខ្ញុំយកមកហើយខ្ញុំស្រឡាញ់នាងនាងនេះច្បាស់ណាស់មែនទេអានស៊ីងឥឡូវពួកយើងដូចជាគ្រួសារតែមួយទៅហើយសៀវហានដូចជាកូនពួកយើងអញ្ចឹងគេជានរណាហ្នឹងគាត់ជាម៉ែរបស់ខ្ញុំពេលនេះសង្ឃឹមថាពួកយើងទាំងពីរធ្វើផលិតផលមួយរួមគ្នាខ្ញុំប្រាប់ហើយថាបន្តមួយនេះគឺជាមនោសញ្ចេតនាពូជាខ្ញុំធ្លាប់ដាក់ថាត្រូវតែថែរក្សាបានល្អរហូតដល់ថ្ងៃដែលនាងជួបព្រមជាមួយខ្ញុំនិញនិញណែញ៉ាំទឹកដោះគោទៅញ៉ាំទឹកដោះគោជូរគេងលក់ស្រួលនៅខាងនឹងបងទៀតមែនទេហើយចាបងដឹងថាពេលនេះបងនិយាយអ្វីក៏អត់ប្រយោជន៍ដែររឿងយ៉ាងជួយឯថាបងជាអ្នកធ្វើខុសហ៎កាប់តែគឺបងខុសមែនអ្វីត្បិតតែបងធ្វើជ្រុលប៉ុន្តែមិនការពារឯងឲ្យនរណាការពារឯងទៅឯគួរតែគិតឲ្យបានច្បាស់បងប្រុសខ្ញុំដឹងតាំងពីប៉ាមកស្រាប់តែខ្ញុំដឹងថាបងចិញ្ចឹមខ្ញុំតាំងពីតូចដល់ធំទូនាទីបងដូចជាពុកម៉ែប៉ុន្តែបងមិនគួរធ្វើបាបយ៉ាងជួយទេហើយចានិញនិញឯងមិនត្រឹមតែរឹងរូសទេហើយក្លាហានទៀតផងនៅចំពោះមុខអ្នកដតីឯងមិនដាល់ចោះចាញ់
មិនដាល់ចោះញោមអ្នកណានោះទេក៏ប៉ុន្តែថ្ងៃនោះនៃចំពោះមុខមនុស្សជាច្រើនឯងធ្វើឲ្យបងខ្មាស់គេឯងដឹងថាបងមានអារម្មណ៍យ៉ាងម៉េចដែរទេបងស្អប់យ៉ាងជួយខ្ញុំយល់គេបោកប្រាស់មនុស្សចេតនាខ្ញុំស្អប់គេខ្លាំងណាស់ខ្ញុំចង់សងសឹកគេប៉ុន្តែបងមកបង្កាត់គេឲ្យគេជាប់គុកមិនបាននោះទេនៅមានទៀតរឿងមួយនេះខ្ញុំក៏មានខុសដែរពេលនេះមិនជាពេលរកអ្នកណាខុសត្រូវនោះទេដាក់ដល់ជំហាននេះទៅហើយពួកយើងមិនអាចថយក្រោយវិញបានទេអត់ទេថ្ងៃនេះឲ្យតែយ៉ាងជួយអាចដាក់ចេញពីសវនកម្មបាននោះឲ្យយ៉ាងម៉េចនឹងថ្ងៃស្អែកខ្ញុំត្រូវធ្វើសាក់សៃឲ្យយ៉ាងជួយបងត្រូវយល់ផងបងប្រុសខ្ញុំមិនមែនធ្វើដើម្បីយ៉ាងជួយទេក៏ធ្វើដើម្បីបងដែរលើពូយ៉ាងពូឈរនៅខាងក្រៅធ្វើអីនឹងអ្ហមិនក៏មិនចូលខាងក្នុងទៅអូអ្ហមិនក៏ចុងនេះមិនទាន់មកដល់អត់មានអ្នកណាទទួលទូរស័ព្ទទេអានសិងក៏អញ្ចឹងដែរហេតុអីក៏មិនទាន់មករួមមួយក៏ចុងនេះបដូរចិត្តអូអូពួកយើងរងចាំតិចទៀតទៅតាក់ទីតាក់ទីអ្នកណាចាក់សោះខាងក្រៅហ្នឹងមិនចាមិនចាំងបងប្រុសខ្ញុំអត់ថាបងនៅខាងក្រៅបងប្រុសបងធ្វើខ្ញុំផងលោកមេកជួងត្រឹមនេះបានហើយមិនបានទេខ្ញុំត្រូវឃើញអ្នកទៅពីឡើងរត់ភ្លើងសិនទើបខ្ញុំអាចទុកចិត្តខ្ញុំជួយពួកអញទៅតោះអឥឡូវចេះចុះអ្នកទាំងពីរចូលទៅមុនទៅខ្ញុំរងចាំមួយសន្ទុះទៀតពូចង់តក់ពូជើងទៅមុនទៅពេលនេះការដែលសំខាន់ត្រូវតែតាមស្មារតីឲ្យបានល្អណាដឹងទេលោកមេកខ្ញុំចង់ផ្ញើសម្បត្តិបានទេទៅចុះពួកយើងទៅខាងនោះរង់ចាំអានស៊ីងទៅអញ្ចឹងចិត្តបាត់សវនាការហើយហេតុអីក៏មកឃើញនឹងចង់មិញមក
មិននឹងខ្ញុំទូរស័ព្ទឲ្យចឹងទីគេអត់មានឃើញទូរស័ព្ទរឿងធ្វើជាសាក់សៃឲ្យទេប្រហែលជារឿងនេះមិនស្រួលហើយមេធាវីចាជួយពន្យាពេលឲ្យខ្ញុំតិចបានទេខ្ញុំត្រូវចង់នេះចាលាហើយយ៉ាងជួយទទួលផលប្រយោជន៍ពីគេថ្ងៃនេះបើសាវនាកម្មម្ដងទៀតនាំជន់ជាប់ចោតឲ្យចូលមកចង់នេះមានរឿងអីបងប្រាប់មិនអត់ខ្ញុំចាញ់ធ្វើសាក់សៃទេបើសិនជាអ្នកផ្ទះដឹងនោះខ្ញុំចាញ់ទៅមិនរួចទេហើយដូចក៏លោកបដូរចម្លើយអូពីព្រោះចម្លើយលោកមុនវាអត់ពុតបាទខ្ញុំមកម្ដងទៀតនៅសាវនាការកាលពីលើកមុនហើយដូចក៏លោកមិននិយាយតាមត្រង់ពីព្រោះអគ្គនាយកគួងឈិញឈ្មោះថាចុងគួងឈិញគេឲ្យផលប្រយោជន៍ដល់ខ្ញុំគម្រាមខ្ញុំមិនឲ្យនិយាយលោកដឹងទេថាសម្ដីដែលលោកបាននិយាយនៅក្នុងតុលាការត្រូវតែទទួលខុសត្រូវនៅពាក្យសម្ដីដែលលោកបាននិយាយខ្ញុំយល់ថ្ងៃនេះលោកនិយាយថាលោកត្រូវដើមចោតគម្រាមកំហែងដូច្នេះហើយលោកមិននិយាយពាក្យពិតនៅមានទៀតថ្ងៃនេះតើលោកមានពាក្យអ្វីដែលអាចបញ្ជាក់បានថាសម្ដីដែលលោកនិយាយក្នុងថ្ងៃនេះគឺជាការពិតឆ្នាំនិយាយមកអង្គថ្ងៃនេះខ្ញុំនិយាយការពិតដូចខ្ញុំនិយាយអញ្ចឹងមានរឿងបែបនេះខត់ឡងមែនលោកដែលចង់ជួយទទួលបានគឺមានជោគទៅឲ្យពៀនឆុងហើយក្រោយមកចុងនិញអនុញ្ញាតឲ្យចង់ជួយយកលុយនេះមកវិញលោកបានឃើញដល់បន្ទប់ភ្នែកដែរទីអត់ទេគឺចង់ជួយជាអ្នកប្រាប់ខ្ញុំសាក់សៃលឺមិញហៅมันបានឃើញចង់ចោតប្រកលលុយទីថ្នាក់លើมันបានលឺដល់បន្ទប់តាជីចុងនិញព្រមឲ្យយ៉ាងជួយយកលុយវិញបានន័យថាចំពោះបញ្ហានេះសាក់សៃស្ដាប់តែសម្ដីម្ខាងរបស់ចង់ចោតប្រាប់គេតែប៉ុណ្ណោះហើយគេក៏ធ្វើការវិនិច្ឆ័យបែបនេះលឿនខាងនេះលឿន
ឆាប់ឡើងបញ្ញាខំនោះខំខំលឿនឡើងអេដូចជាខំនោះទេអាចចាំតើយ៉ាងជួយគឺខ្ញុំអនុញ្ញាតលុយ 80,000 ក្រុមហ៊ុនពៀនឆឹងខ្ញុំឲ្យគេយកមកវិញខ្ញុំអាចធ្វើជាស័ក្តិសិទ្ធិបានអ្នកអនុញ្ញាតឈ្មោះចំណេញនៅថ្ងៃទី8ខែ10ឆ្នាំ2009ស័ក្តិសិទ្ធិចុងចោតមកធ្វើជាស័ក្តិសិទ្ធិបានដែរទីបានប៉ុន្តែស័ក្តិសិទ្ធិមានការមិនទាន់មកដល់ដូច្នេះសូមលោកចៅក្រមពន្យាពេលបន្តិចទៀតទៅសាក់សៃនេះសំខាន់ចំពោះសំណុំរឿងនេះខ្លាំងណាស់ស្រាប់10នាទីរងចាំសាក់សៃមករួចហើយចាំធ្វើការបន្តទៀតអ្នកទាំងអស់គ្នាស្រាប់ទៅបងប្អូនស្រាប់យ៉ាងម៉េចហ្នឹងមិនក៏មិនដាច់ទេខ្ញុំបានសន្យាជាមួយនាងថាមិនជួបយ៉ាងជួយចុងនេះភាពស្អាតស្អំរបស់យ៉ាងជួយខ្ញុំប្រគល់ឲ្យនាងហើយមានកែសម្រាប់មនុស្សមានកែសម្រាប់មនុស្សពួកអាចឆាប់មកមានណាណែទេឆាប់មកមានកែសម្រាប់មនុស្សជួយផងមានកែសម្រាប់មនុស្សជួយផងអានសិញអានសិញនេះមិនអីទេទៅជួយយ៉ាងជួយទៅខ្ញុំនឹងហើយខ្ញុំសុំមកឲ្យកុំនិយាយអីអានសិញក៏បំភ័យខ្ញុំណាអានក៏បំភ័យខ្ញុំអានសិញអានសិញក៏បំភ័យខ្ញុំអានសិញមានរឿងស្អីកើតឡើងមិននឹងខ្ញុំឃើញបារម្ភម្នាក់មកចាក់អានសិញមួយកំបិតខ្ញុំឃើញមកគេមិនច្បាស់ទេខ្ញុំទៅហៅឡានប៉ែតហើយម៉ាហ្វាយហើយអូគេរត់រួចទៀតហើយកាប់មិនមានរឿងអីកាត់ឡើងទៅឆាប់ទៅជួយយ៉ាងជួយទៅឆាប់ទៅទៅយ៉ាងជួយត្រូវការនេះជួយឆាប់ទៅទៅទៅឆាប់ទៅអានសិញអានកុំបារម្ភអីយ៉ាងជួយប្រកាសជាមិនអីទេបងឯងចេញស្ងៀមឡានពេទ្យមកដល់សុំបានសុំបានប្រកលអះយ៉ាងជួយឡ
អានសិនណែអានសិនអានសិនណែខាងនេះអានសិនឆាប់ឡើងឆាប់ឡើងមកលើកឡើងមកប្រយ័ត្នតិចប្រយ័ត្នតិចណាអត់ឆាប់ឡើងបើកសាវនាការបន្តសាកសីចុងចោតមិនមកនៅមិនទាន់មកដល់ទេក៏ប៉ុន្តែសាកសីចុងចោតមិនបានមកធ្វើជាសាកសីខ្ញុំសូមប្រកាសសាកសីចុងចោតមកដល់ហើយសូមលោកចៅក្រមធ្វើការបន្តចុះមិនក៏ទើបតែមកដល់អញ្ចឹងសូមស្ងាត់សូមស្ងាត់សាកសីចុងចោតមកដល់ហើយខ្ញុំសូមប្រកាសធ្វើការបន្តទៀតសូមអញ្ជើញសាកសីមកខាងមុខធ្វើការផ្ដាល់ចម្លើយសៃតកូលអីចុងនិញមានអាជីពជាស្អីជានាយករងគង់លិញសាកសីបើតាមច្បាប់កំណត់ប្រជាជនគ្រប់រូបអាចធ្វើសាកសីបានបដិសេធធ្វើសាកសីហើយនឹងផ្ដោតចម្លើយខ្លែងខ្លាយគឺត្រូវទទួលទោសតាមផ្លូវច្បាប់តើសាកសីស្ដាប់យល់ទេខ្ញុំស្ដាប់យល់ហើយលើនេះសូមអញ្ជើញសាកសីផ្ដោតចម្លើយយ៉ាងជួយគេមិននឹងយកលុយមកវិញគេបានសួរយោបល់ពីខ្ញុំគេយកលុយមកវិញគឺខ្ញុំជាអ្នកអនុញ្ញាតពេលនេះខ្ញុំសូមប្រកាសសំណុំរឿងរបស់ចុងចោតយ៉ាងជួយគឺមិនសម្រេចនោះទេត្រូវដោះលែងអត់មានទុកបាត់សាវនាកាអាយរងទុកហើយចាក់ជួយអឺមេតវិចាអរគុណហើយអរគុណហើយមិនចាំបាច់អរគុណទេយ៉ាងជួយជួយត្រេកអរផងទីបំផុតអាយរកឃើញភាពស្អាតស្អំវិញហើយមេតវិចាអរគុណហើយអង្គសិញអង្គទីខ្ញុំមិនដឹងទេមុននឹងបាក់សាវនាការខ្ញុំបានទូរស័ព្ទឲ្យនាងនាងថានាងមកជាមួយចុងនេះប៉ុន្តែអត់ឃើញគេមកទេចាងជួយបានចេញមកវិញមិនមែនស្រូបយកចំណាកាទី
គឺជាភាពស្អាតស្អំហើយនឹងសេរីភាពគេអាចស្រុកជោគភាពស្អាតស្អំមកវិញបានចាប់ផ្ដើមដឹងថាពេលនេះគេមានសិទ្ធិមង្គលខ្លាំងណាស់ចាំជួយគេគិតថានៅលើលោកនេះគ្មានអ្វីដែលអាចរារាំងស្នេហារបស់គេបានទេប៉ុន្តែគេមិននឹកស្មានសោះថាគ្រប់យ៉ាងមិនដូចជាការគិតរបស់គេតតែសោះខ្ញុំអរគុណដែលអ្នកមកធ្វើសាស្ត្រឲ្យខ្ញុំខ្ញុំគួរតែធ្វើដូចនេះមិនខ្វល់ថាអានសិញគេបាននិយាយជាមួយនាងយ៉ាងម៉េចទេខ្ញុំនៅតែមានពាក្យមួយម៉ាត់គុណសូមអរគុណពិតមែនណាលោកមិនបាច់អរគុណខ្ញុំទេពេលនេះខ្ញុំចង់ប្រាប់លោកថាអានសិញគេចាជួយឯណាអានសិញអានសិញទៅណាហើយគេឲ្យខ្ញុំប្រគល់ហើយឯណាមនុស្សថ្ងៃក្រោយរឿងអានសិញគ្មានពាក់ព័ន្ធជាមួយអញទេបានន័យថាមិនអាយមើលតែដឹងហើយចុងលីងចង់បញ្ចេញភាពក្លាហានយករឿងរបស់អានស៊ីងនិយាយចេញមកប៉ុន្តែនៅពេលដែលចុងលីងបំរុងតែនិយាយស្រាប់តែមកជីបានម្ដងចុងលីងក៏អាចត្រឹមនេះមិនបាននិយាយចៃដន្យណាស់ពិតជារឿងដ៏ចៃដន្យណាស់នៅពេលនេះចុងលីងមានអារម្មណ៍ថាភាពចៃដន្យនេះអាចបំពេញបំណងឲ្យគេមានសុភមង្គលអស់មួយជីវិតណែនិញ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 អាយចង់ទៅណាហ៎និញនិញអាយប្រាប់អមអាយចង់ទៅណាហ៎ខ្ញុំចង់ទៅពីផ្ទះនេះផ្ទះនេះថោកទាបណាស់អាយនិយាយស្អីបងជាបងប្រុសរបស់ខ្ញុំទេបងដឹងថាខ្ញុំស្រឡាញ់យ៉ាងជួយហេតុអីក៏បងធ្វើបាបគេបងផ្លាអនាគតខ្ញុំសម្រាប់ស្នេហារបស់ខ្ញុំហើយនិយាយម្ដងទៀតទៅមើលបងថោកទាបណាស់មនុស្សឈាមតិចហើយនិយាយម្ដងទៀតទៅបងជាឃាតកបងវាយខ្ញុំពេលតូចដាច់ធំបងមិនដែរវាយខ្ញុំទេថ្ងៃនេះបងវាយខ្ញុំល្អណាស់ចាប់ពីពេលនេះតទៅអមមមមស្រាមកកែវនេះអបអសាទរកូនប្រុសខ្ញុំយ៉ាងជួយមានភាពស្អាតស្អំត្រឡប់មកវិញនៅមានទៀតខ្ញុំសូមអរគុណមេធាវីយ៉ាងរយៈពេលកន្លងមកនេះហត់នឿយហើយអនៅមានលាវហៅទៀតអាយចេះភ្ញាក់ខ្លួនរកឃើញផ្លូវល្អមកផ្ទះពួកយើងវិញណាល្អណាស់អមផកទៅមកហឺហឺហឺ
ស្រាមកែនេះខ្ញុំសូមជូនអ្នកទាំងអស់គ្នាដែលបានជួយខ្ញុំអ្នកទាំងអស់គ្នាជួយខ្ញុំច្រើនណាស់សូមអរគុណអរគុណហើយសំឡាញ់ស្រមកខ្ញុំក៏សំបាយដែរមកពីខ្ញុំលងងពេកធ្វើរឿងមិនល្អធ្វើឲ្យនៅក្នុងគុកអស់ច្រើនខែទៀតសំឡាញ់សំទោសអត់ទួគ្នាផងគ្នាបិឆោតគ្នាចង់បានលៀបសការអាននិយាយស្អីបើឯងទុកខ្ញុំជាគ្នាឯងឯងផឹកស្រាបកៅជាមួយខ្ញុំទៅត្រូវចាំទុកនោះឯងគឺជាបងប្រុសខ្ញុំបោះហើយចាឯងពីអ្នកកុំគិតតែពីជុលកៅគ្នាផឹកស្រាអញ្ចឹងមកមកហឺយ៉ាងជួយបន្តមកទៀតលោកមានអីគិតគូទេបើតាមសភាពលោកពេលនេះបើសិនជាធ្វើពាក្យបណ្ដឹងចុងគួងជីងវិញមិនខុសទេត្រូវតែដឹងបោកវិញមកតែលើកលែងគេជាដាច់ខតខ្ញុំមិនចង់ប្តឹងទេហឺគេធ្វើឲ្យរងទុកច្រើនណាស់ឯងត្រូវគេមូលបង្កាច់ដឹងទីខុសប្រុសពួកជើងត្រូវតែប្តឹងបោកវិញទៅបានប៉ារឿងរបស់ខ្ញុំទុកឲ្យខ្ញុំជាអ្នកសម្រេចទៅបានទេហើយល្អមេតាវិចាំងឬខ្ញុំត្រូវចប់ហើយខ្ញុំមិនចង់ដេញដល់ទៀតទេបើចប់ត្រឹមនឹងទៅយ៉ាងជួយថ្ងៃនេះខ្ញុំយល់ហើយហេតុអីអានសិញរកវិធីគ្រប់យ៉ាងជួយលោកអាចេញមកលោកជាមនុស្សទូលំទូលាយហ៊ានទទួលខុសត្រូវទៀតផងអ្នកនាងអ្នកនាងត្រូវការអីទៀតទេអ្នកនាងនេះធ្វើចេះហួសហេតុទៅហើយខ្ញុំចង់បែបនេះពីព្រោះតែខ្ញុំស្រឡាញ់លោកខ្ញុំស្រឡាញ់លោកណាស់ពីរបស់នេះខ្ញុំមិនអាចទទួលយកបានទេបើសិនជាខ្ញុំសុខចិត្តដកខ្លួនចេញពេលនេះឯងជិះជាមួយគេមិនបានទៀតទេភាពស័ក្តិសមរបស់យ៉ាងជួយខ្ញុំប្រកល់ឲ្យអញហើយអរគុណហើយអរគុណហើយមិនបាច់អរគុណខ្ញុំទេណែយ៉ាងជួយឯងឆាប់ទៅផ្ទះសម្រាប់ទៅបាទមរយៈនេះឯងនៅក្នុងគុក
ដេកមិនគ្រប់មិនគ្រាន់ដេកយកច្រើតបោះលពូបោះឡានមកហៅបានទៅចុះទៅមកលពូឡានទៅខំនោះប្រយ័ន្តវិញមេធាវីចាងសុំទូផងចុះប៉ារបស់ខ្ញុំស្ពឹងស្រះហើយណែអរគុណម្ដងទៀតអរគុណហើយបើគុំតើបានអ្នកស្រីជួយខ្ញុំទីចំណាយឲ្យថ្លៃមេធាវីចាំថ្ងៃស្អែកថ្លៃមេធាវីអានសិញគេឲ្យរួចហើយអានសិញអត់ប្រាប់លោកទេនាងទៅស្រុកខ្ចីប្រាក់ពីពុកម៉ែត្រូវហើយខ្ញុំចង់សួរយូរហើយមិនក៏ថ្ងៃនេះអានសិញអត់មកព្រោះតែលោកអានសិញនឿយហត់ខ្លាំងណាស់ដល់ដំណាក់កាលចុងក្រោយហេតុអីគេអត់មកព្រឹកមិញខ្ញុំបាននិយាយទូរស័ព្ទជាមួយនាងទៀតផងតើនាងមាននិយាយស្អីទីខ្ញុំប្រាប់អានសិញចុងនេះគេមិនមកទេនាងស្ដាប់រួចហើយដូច្នេះហើយកន្ទះសាខ្លាំងណាស់មិនដឹងថាយ៉ាងម៉េចទេក៏បាត់ដំណឹងឈឹងនៅមានទៀតប្រុសម្នាក់ឈ្មោះម៉ៃជីដើរជាមួយអានសិញគេអត់មកទេមានរឿងអីទៅអត់ទេអត់មានរឿងអីទេយ៉ាងជួយពេលនេះណាលោកមានសេរីភាពវិញហើយតាមការពិតពេលជួបអានសិញវិញលោកត្រូវតែអរគុណនាងផងបើសិនជាអស់ការអីហើយខ្ញុំទៅវិញហើយមានការអីត្រូវការឲ្យខ្ញុំជួយលោកទូរស័ព្ទប្រាប់ខ្ញុំចុះលោករកខ្ញុំដល់កន្លែងក៏បានដែរលាសិនហើយអរគុណចា សូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត